នេះគឺជាប្រភេទម៉ូទ័របូមទឹកកខ្វក់បូមទឹកស្អុយឬក៏បូមទឹកលាយល្បាយឬក៏បូមទឹកលីភក់ណាបងប្អូនម៉ូទ័រនេះគឺគេយកវាទៅតម្លាក់ក្នុងការបូមបាទទឹកប្រភេទកខ្វក់កខ្វក់អញ្ចឹងហើយមួយវិញទៀតសម្រាប់បងបងដែលគាត់ត្រូវការទឹកបរិមាណច្រើនតម្លាក់នៅក្នុងទន្លេតម្លាក់នៅក្នុងបឹងឬក៏ស្ទឹងគឺគាត់យកម៉ូទ័រនេះយកទៅប្រើប្រាស់បានដូចគ្នាដូចជាក់ស្ដែងខាង បងបងប្រតិបត្តិកទឹកស្អាតគាត់យកម៉ូទ័រនេះយកទៅបូមពីទឹកទន្លេហើយយកទៅដាក់អាងផលិតទឹកស្អាតរបស់គាត់អញ្ចឹងម៉ូទ័រនេះក្រៅពីបូមទឹកកខ្វក់ក្រៅពីបូមទឹកស្អុយបងប្អូនក៏អាចយកទៅបូមទឹកស្អាតធម្មតាបានដែរហើយពាក់ព័ន្ធម៉ូទ័រហ្នឹងមានកម្លាំងចាប់ពី1សេះរហូតទៅដល់60សេះហើយយើងមានពីរប្រភេទបងប្អូនណាយើងមានប្រភេទមានមុខកំបិតហើយនិងអត់មានមុខកំបិតបើសិនជាបងប្អូនត្រូវការតម្រូវការប្រើប្រាស់ សមស្របឬក៏ចាំបាច់មួយណាបងប្អូនអាចសួរក្រុមការងារផ្នែកបច្ចេកទេសនិងណែនាំតាមតម្រូវការប្រើប្រាស់ជាក់ស្ដែងរបស់បងប្អូនណាហើយបងប្អូនអាច comment ឥឡូវនេះបានបាទហើយម៉ូទ័រនេះបើសិនជាបងប្អូនទិញយកទៅប្រើប្រាស់គឺមានការធានា2ឆ្នាំបាទទៅលើគ្រឿងបន្លាស់ចេញពីក្រុមហ៊ុនផ្ទាល់ហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាច comment ឬក៏chat មកឥឡូវនេះបានបាទសូមអរគុណ។